បងដែលសួររឿងដងចោះថាខ្ញុំប្រើដងចោះអីគេដើម្បីចំមកជប់ព្រឹកអានេះខ្ញុំមានវីដេអូមួយដើម្បីបង្ហាញបងដងចោះនេះធ្វើពីដែកអ៊ីណុកហើយខ្ញុំទិញដែកអ៊ីណុកធម្មតាហ្នឹងយកមកឲ្យជាងគាត់កាត់ឆាបអាខាងមុខឲ្យដូចទៅក្នុងវីដេអូអញ្ចឹងណាយើងឆាបយើងកាត់ប្រហែលជាប្រវែងប្រហែលនេះ2 ច្អាម 3 ច្អាម